ចាប់ពីខែបន្ទាយមានជ័យខគែឺទីមមន្ានត្រជី័យជាន់ខ្ពស់ក្រសួងបរិស្ថានចាប់ទៅលើក្រុមហ៊ុនអនាម័យកាអៀនិងពុយប៉ែត Cleaner យកសំរាមចោលចិញ្ចើមផ្លូវប៉ះពាល់យ៉ាងខ្លាំងទៅដល់បរិស្ថានចាយ៉ាងមិនចេះឃើញគឺសម្រក្រុមាហ៊ុនប្រមូលសំរាមមិនបានយកសំរាមទៅចោលនៅចិញ្ចើមផ្លូវវិញបាទមិនដឹងដែរនៅមូលហេតុអ្វីបាទមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានចាប់ប្រកាន់ទៅលើក្រុមហ៊ុនអនាម័យកាអៀនិងក្រុមពុយប៉ែត Cleanerចាយកសំរាមចោលចិញ្ចើមផ្លូវប៉ះពាល់បរិស្ថានយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋដែលរស់នៅជិតនោះនិងអ្នកធ្វើដំណើរតាមផ្លូវលោកចាយសមិទ្ធអនុរដ្ឋលេខាធិការក្រសួងបរិស្ថានបានមានប្រសាសន៍ថាដល់ទទួលព័ត៌មានបានដឹងពីប្រជាពលរដ្ឋខេត្តបន្ទាយមានជ័យបានចាប់ប្រកាន់ក្រុមហ៊ុនអនាម័យពុយប៉ែតឃ្លីនក្រុងពុយប៉ែតប្រមូលសំរាមមិនបានពេលហើយយកសំរាមទៅចោលនៅលើចិញ្ចើមផ្លូវជាណៃក្រុមហ៊ុនអនាម័យកាអៀក្រុងសិរីសុផុនបានដឹកសំរាមយកទៅចោលលើផ្លូវចូលចាក់ចាលើផ្លូវចូលនឹងចាក់នឹងសំរាមពេញហើយចាក់នៅលើចិញ្ចើមផ្លូវជាតិលោកបញ្ជាក់ថាក្រុមក្រៅក្រុមហ៊ុនអនាម័យពុយប៉ែត Cleaner នៅក្រុងពុយប៉ែតនិងក្រុមហ៊ុនអនាម័យកាអៀក្រុងសិរីសុផុនចាក់សំរាមចោលតាមចិញ្ចើមផ្លូវដែលប៉ះពាល់ទៅដល់បរិស្ថាននិងសុខភាពប្រជាពលរដ្ឋនៅក្បែរនោះនិងអ្នកដំណើរឆ្លងកាត់សូមឲ្យអភិបាលខេត្តបន្ទាយមានជ័យនិងអភិបាលស្រុកក្រុងបន្ទាយពពាន់ត្រូវដោះស្រាយទៅលើកន្លែងនិងទីតាំងចាក់សំរាមឲ្យបានសមរម្យដោយពមានការរិះគន់ពីប្រជាពលរដ្ឋតំណាងក្រុមហ៊ុនអនាម័យ Cleaner ក្រុងពុយប៉ែតបានបញ្ជាក់ថាគឺជាការពិតដែលក្រុមហ៊ុនអនាម័យយកសំរាមទៅចោលនៅចិញ្ចើមផ្លូវនិងដឹកជញ្ជូនសំរាមមិនទាន់ពេលព្រោះថាកន្លែងចាក់សំរាមថ្មីនៅចំណុចទួលពង្រោហើយនៅរដូវវស្សាប្រជាពលរដ្ឋបានហាមមិនឲ្យក្រុមហ៊ុនយកសម្រាមទៅចាក់ឡាយដោយមូលហេតុខ្លាចខុសផ្លូវនិងប៉ះពាល់បរិស្ថានរបស់ពួកគាត់ដែលតំណាងក្រុមហ៊ុនអនាម័យកាអៀក្រុងសិរីសុផុនបានបញ្ជាក់ថាការយកសម្រាមយឺតយ៉ាវគឺជាការពិតព្រោះតែរថយន្តដឹកសម្រាមចាស់ហើយដោយរដូវវស្សាផងដឹកសម្រាមចូលចាក់ក្នុងរណ្ដៅមិនបានចាក់នៅលើផ្លូវចូលមិនដល់សិននៅពេលរៀងភ្លៀងក្រុមហ៊ុននឹងរុញចូលរណ្ដៅឲ្យអស់តំណាងក្រុមហ៊ុនទាំងពីរបានបដិញ្ញាចិត្តថាខិតខំកែសម្រួលក្នុងការប្រមូលសំរាមឲ្យបានលឿនទាន់ពេលវេលាមិនទុកចោលឲ្យប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋទីឡើយហើយសូមអញ្ញាធិការនៅមន្ទីរពេទ្យពន់ត្រូវរកទីតាំងចាក់សំរាមឲ្យបានត្រឹមត្រូវសម្រាប់ក្រុមហ៊ុនអនាម័យដឹកយកទៅចាក់មិនឲ្យស្ទះទៀតឡើយលោកអោមចិនថាអភិបាលរងខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាបញ្ហាគឺសំខាន់ណាស់ដែលអញ្ញាធិការខេត្តបានណែនាំទៅមន្ត្រីជំនាញអភិបាលស្រុកក្រុងត្រូវអនុវត្តឲ្យបានព្រោះកន្លងមកជាប្រវត្តិរិទ្ធគុណក្រុមហ៊ុនអនាម័យថាពេលប្រមូលលុយខែលឿនតែប្រមូលសម្រាប់ជីវយ៉ាងដូច្នេះសូមកុំឲ្យកាត់មានសកម្មភាពបែបនេះបន្តទៀតបាទយើងមើលទៅរូបភាពទៅក៏ពិបាកមើលដែរបញ្ញារស្មីបាទមិនដឹងជាស្អីអញ្ចឹងបានប្រមូលជាប្រវត្តិគាត់ទូកាតវ៉ាបាទធ្វើការរូរទាំបាទហើយគេថាមើលតាមវេដឹងបាញ់មិញហ្នឹងគេថាលោកចៃសមិទ្ធរដ្ឋអនុរដ្ឋលេខាធិការក្រសួងបរិស្ថានគឺគាត់បានចោតបាទតាមចំចំតែម្ដងទៅលើក្រុមហ៊ុនចំនួន2បាទក្រុមហ៊ុន1គឺក្រុមហ៊ុនសំអាតសម្រាប់នៅប៉ោយប៉ែតនិងមួយទៀតក្រុមហ៊ុនយីកាអ៊ីបាទកាអ៊ីនៅខាងក្រុងសិរីសុផាន់បាទអញ្ចឹងក្រុមហ៊ុន2នេះអញ្ចឹងទូយ៉ាងណាតបពីមានការចោតមានការរូទាំពីជាបរដ្ឋហើយនឹងមានការដោះស្រាយពីខាងថ្នាក់ខេត្តផងដែរបាទតាំងស្ល់មិញតាំងថ្ងៃនេះអញ្ចឹងខាងសំរាមគេលើកជាបញ្ហាមួយថាដោយសារគេដោយសារភ្លៀងចាជាភ្លៀងអូដោយសារខែវស្សាហើយមួយទៀតកន្លែងចាក់សំរាមមួយរបស់ដែលស្ថិតនៅភូមិអីគេមិញគឺថាជាប្រវត្តិគាត់បានហាមបាទមិនអោយក្រុមហ៊ុនចាក់សំរាមធ្វើការចាក់នៅកន្លែងនេះទៀតទេព្រោះអីវាប៉ះពាល់ដល់សុខភាពជីវរដ្ឋនឹងធំក្លិនអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាបញ្ហារួមបាទមិនធ្វើការប្រជុំរោគដំណោះស្រាយទេអញ្ចឹងនៅតែជាបញ្ហាបាទអញ្ចឹងយ៉ាងណាគេថាចាំមើលយ៉ាងណាចំពោះទៅលើសម្រាមនេះហោះនៅតែកតោសម្រាមនេះផងយើងមិនទៅណាឆ្ងាយទេយ៉ាងរស្មីនៅខាងខេត្តបន្ទាយមានជ័យដដែលចា៎បាទក៏តាក់ទងទៅនឹងសម្រាមនេះដែរប៉ុន្តែចំណោទជើងថាមន្ត្រីក្រសួងបរិស្ថានបញ្ជាក់ថាគម្រោង ADP អូសំទួល ADP ADB ជួយធ្វើទីលានចាក់សំរាមនិងអាងចម្រោះទឹកទាំង9សក្រុងនឹងដំណើរការនៅក្នុងឆ្នាំ2018នេះអូគឺឥឡូវហ្នឹងគឺមានគម្រោង ADB បាទមន្ត្រីក្រសួងបរិស្ថាន
bạn nói chuyện thá cung rung ADB chui thuê tì liên chạy xâm rán nâng áng trong rõ tực tiếng bằng buôn sọc rộng tại nâng đồng nạ cá trong trang phí quan đọc bằng bầy khả mũ ní đã lực lãng khả nông cách bởi chúm bật ngay tì đọc bằng buôn khai tổ lá trong năm phí quan đọc bằng bí nơi xa bởi chúm sẽ là khai bằng tiền bình chơi luộc ông chân tha áp bí ba rong khai bằng tiền bình chơi bàn miền phần xa thá nơi khai bằng tiền bình chơi miền bằng buôn sọc rộng hoa miền phí sọc rộng ดาวเมียนกรมหุ่นอนามัยโดยเจียในกรมปอยแปดเมียนกรมหุ่นปอยแปดทีเนอร์บ้านนั่งกรมสไลส์สปอนเมียนกรมหุ่นกาเอียนั่งกรมหุ่นทีอัมสี่บ้านคือกรมหุ่นได้ยืนเรื่องราวเหมือนนั่งกรมหุ่นสมรามนาโรกาเจ้าประกันปีบ้านรูตอนปีบ่งบอกเจียบรอดเหมือนนั่งบ้านดาวกระปงแต่ดำเนินการโดยฉะนั้นขนมจมนาวสกรองเตาประบุนคือเมียนปรังปีสกรองมันตอนเมียนกรมหุ่นอนามัยน้อยดาทเวอร์ บ่าดับบานเพื่อดาวชมุ่ยโปรโมดดักเตยเจ้าดาวขมิ้นจุ่มนิ้งนังตีตังจับหลอกประชมนังกับปะปอดับปาริธานลูกชายสมบัติอนุรอดในการการกระทรวงปาริธานบานมีเจ้าท่านดาวจีกาหยกจัดตกดักปีประมุกรีรัฐบาลกัมพูชีจำพวกการเงินปาริธานเอลนิคคายมันตีนเจย์ตัวตัวบานกลมรวมเอดีบีก่อสร้างตีเลียนจะสมรานนังอ่างจำรอดตึกแต่งประบุนสกรมเมียนโดยเจียมุ่ยกรองปอยแปด หนึ่งจับประเด็นก่อสร้างในชั้นนำปีฟอนด์ดับประบายหนึ่งกลุ่มรวมมันโตเมียนปีในกรงใส่สปอนใบสระทมอปุบุนสระสมัยเจ๊ปรำสระพนมสระประมุ่ยสระมังกรบุรีปรำปีสระประเนตรเปรียบปรำใบสระมาไล่นำประบุนสระโอเชอร์โลกบาลจำลองโป้ดอลอภิบาลค่ายบัตรทีมเจ๊ตรึกน้อมทวีอย่างน้าเอากลุ่มรวมเอดีบีก่อสร้างทีเลียนจับสำรานหนึ่งอ่างจำรอดตึก ในขนมตามบรรดาสกรองขนมไข่มันตีมันเจ๊ดันใบบ่มราเสวะจูนเจี๊ยบรอดเอาดำนาการบานออกมานี่คือข้างไข่มันตีมันเจ๊ที่ทำเมียกลมรวงเอดีบีนังริจจอมทวีตีเลียนจะสำรามบานใบเจี๊ยบเวียงการีกลปีบ่งบ่งเจี๊ยบรอดก็โดยเจี๊ยบสำรามแต่งดีฮะแต่ถอยปะวรสพบสกปรกบ่งบ่งเจี๊ยบรอดคนนั้น จากในที่เอดีบีช่วยช่วยช่วยงานเหมือนเดิมช่วยเซ็ตเลือกเพลย์ทนอลไอ้บอลไลท์ตึกนั่งจ้าจ้าคนเดิมเลยยังเป็นต่อไปในที่เป็นต่อโจ๊กโปรเต